រឿងចៅចាក់ស្មុកដកស្រង់ចេញពីសៀវភៅរឿងកតេលោកមានបុរសម្នាក់ឈ្មោះចៅចាក់ស្មុកថ្ងៃមួយចៅនោះបានទៅចុងត្នោតចាត់តាំងទាស្លឹកត្នោតចាក់ធ្វើជាស្មុកធំបានច្រើនហើយក៏ត្រេកអរប្រារព្ធបណ្ដាធ្វើបណ្ដាហើយគិតថាអញចាក់ស្មុកបានច្រើនហើយអញយកទៅលក់គេឲ្យអញបានប្រាក់1រៀលរួចអញទិញមេមាន់គេបានមកចិញ្ចឹមដល់វាយូរទៅមេមាន់ក៏បង្កើតកូនស្វាយបានច្រើនហើយអញលក់មេមាន់នោះឲ្យគេអញបានប្រាក់5រៀលហើយអញទៅទិញកូនជ្រូកមកចិញ្ចឹមលុះកូនជ្រូកនោះធំឡើងអញលក់ទៅទៀតបានប្រាក់10រៀលហើយអញទៅទិញកូនគោកូនសេះមកចិញ្ចឹមដល់វាធំឡើងយកវាទៅលក់ទៀតបានប្រាក់កាន់តែច្រើនឡើងដល់100 200រៀលអញទិញស្រាទិញចម្ការទិញភូមិលំនៅនៅជាសុខសប្បាយហើយអញធ្វើស្រែបានស្រូវច្រើនអញលក់ស្រូវលក់បន្លែផ្លែឈើបានប្រាក់300-400អញទៅដណ្ដឹងកូនក្រមុំគេយ៉ាងល្អធ្វើជាភរិយាដល់យូរទៅអញមានកូនប្រុសមួយអញស្រឡាញ់ពេកណាស់អញលួសខ្ញុំបំរើម្នាក់កុំឲ្យប្រពន្ធអញវាលំបាកនឹងកូនចៅតទៅមុខថាបើមេធាសេនោះវាបីទ្រកូនអញមិនប្រយ័ត្នធ្វើឲ្យកូនអញដួលចុះអញនឹងផ្ទះតបធាក់កុំឲ្យយឺធ្លាប់ចៅនោះគិតភ្លើសតិដល់ធាក់នាងទាសីយាជើងធាក់ជាងថ្នោតដោយពេញកម្លាំងក៏ធ្លាក់ចុះចាក់ចុងថ្នោតនោះមួយរំពេចចៅនោះមានស្មារតីក៏ស្រវាចាប់ចុងថ្នោតនៅជាប់ជួតែងតោនិងស្រវាចាប់ជាងវិញក៏ពំរួចចង់ទម្លាក់ខ្លួនមកដីខ្លាចក្តីស្លាប់ព្រោះថ្នោតលែងនៅខ្ពស់ចៅនោះក៏បានសេចក្តីទុក្ខវេទនាដោយតោងចុងថ្នោតនោះឯងគ្រាកាលនោះមានប្រមាដំរីម្នាក់បោះដំរីមកត្រង់ដើមថ្នោតនោះតែចៅចាក់ស្មុកស្រែកអង្វរថាអោអ្នកបងអើយនៅតើជួយជីវិតខ្ញុំបាទក្នុងគ្រានេះផងជួយដាក់ខ្ញុំបាទផងបើខ្ញុំរួចជីវិតម្ដងនេះខ្ញុំនឹងទៅជាខ្ញុំបម្រើរបស់អ្នកបងត្រមាក់ដំរីបានឮបានឃើញដូច្នេះក៏បោះដំរីទៅខាងក្រោមដើមថ្នោតហើយក្រោកឈរលើខ្នងដំរីងើយទៅទទួលចាប់ជើងចៅនោះនៅពុំទាន់សុបល្អញ័រជើងជន់ក្បាលដំរីដំរីនឹកស្មានថាម្ចាស់ឲ្យទៅវាក៏ដើរចេញពីទីនោះទៅត្រមាក់ដំរីក៏តោងចាប់ជើងចៅចាក់ស្មុកនៅជាប់នៅតែងតោងក៏ស្រែកអំពើទៅចៅចាក់ស្មុកវិញនោះថាចូលអ្នកចាប់ចុងស្លឹកត្នោតនោះឲ្យជាប់កុំលែងដៃឡើយបើខ្ញុំរួចជីវិតម្ដងនេះខ្ញុំនឹងទទួលគុណអ្នកដាក់លើក្បាលនឹងទៅធ្វើជាអ្នកបម្រើរបស់អ្នកហោងចៅចាក់ស្មុកប្រួយដៃក៏ស្រែកថាចូលលែងចាប់ជើងយើងទៅយើងធ្ងន់រួយដៃណាស់តែខំចាប់យ៉ាងនេះមុខទៅស្លាប់ហើយចូលលែងដៃជើងយើងទៅរីឯចៅត្រមាក់ដំរីក៏ស្រែកអង្វរថាសូមអ្នកចាប់ខាងលើឲ្យជាប់ខ្ញុំមិនហ៊ានលែងដៃពីជើងអ្នកទេប្រែងធ្លាក់ស្លាប់ធ្វើម្ដេចគ្រោះកើតនាំឲ្យសេចក្តីទុក្ខយ៉ាងនេះគ្រានោះមានចៅតំពេច4នាក់នាំគ្នាទៅដកអញ្ចងនៅបឹងធំដើរទៅត្រង់ចៅទាំងពីរនាក់ឲ្យនោះចៅទាំងពីរបានឃើញតំពេច4នាក់ក៏ស្ដីអង្វរថាលោកអ៊ំលោកមាសអើយជួយជីវិតខ្ញុំបាទផងបើខ្ញុំបានរួចជីវិតហើយនឹងទៅធ្វើជាអ្នកបម្រើរបស់លោកចៅតំពេច4នាក់លើដូច្នេះក៏ថាយើងទៅជួយដាក់អាណត្តិបានបើនៅជួតតែងតោងលើចុងថ្នោតយ៉ាងនេះចៅទាំងពីរនាក់ក៏ថាឲ្យលោកអ៊ំលោកមាសឆោតតាំងអញ្ចងជាមុនជ្រុងឲ្យជាប់ខ្ញុំទាំងពីរនាក់នឹងលោតចុះចូលក្នុងអញ្ចងនោះឯងចៅតំពេចទាំង4នាក់ក៏ធ្វើតាមទើបនាំគ្នាកាងអញ្ចងជា4ជ្រុងហើយយកចុងខ្សែចុងពាត់ករៀងខ្លួនស្រេចហ
ហើយចៅទាំងពីរឲ្យទម្លាក់ខ្លួនចុះលើអញ្ចងប្រងគ្នាមួយរំពេចអញ្ចងនោះលុះត្រូវទម្ងន់អ្នកទាំងពីរក៏ដូចជាគេកន្ត្រាក់រូបចូលគ្នាចៅទំពេកទាំង4ប្រទានរួមចូលគ្នាដូចគេបោលចូលទង្គិចក្បាលគ្នាបែកខួរខាងក្នុងដួលចុះមរណាទាំង4នៅក្រោមដើមត្នោតនោះហើយហើយចៅទាំងពីរនាក់បានរួចពីសេចក្តីស្លាប់អំពីចុងត្នោតហើយបានឃើញចៅទំពេកទាំង4អ្នកស្ដាប់ដូច្នោះក៏និយាយថាយើងបានរួចជីវិតនេះតាទំពេកគាត់ជួយកាន់អញ្ចងតម្លាឲ្យយើងលោតឥឡូវកម្មគាត់មកស្លាប់ទាំងអស់ដូច្នេះយើងគួរសងគុណគាត់យ៉ាងម៉េចបើយើងចាប់ចែងដុតជាបណកិច្ចឆ្លងគុណគាត់ទៅក្រែងមេស្រុកចវាយស្រុកទៅដាក់ទោសឲ្យថាវាសម្រាប់មនុស្សគេនឹងចាប់ឯងទៅធ្វើទោសនឹងប្រាប់គេតាមត្រង់គេពុំជឿឯងព្រោះគ្មានបន្តជាសាក្សីជាជាការធ្វើឲ្យកាត់ទោសកាត់ទុកតទៅមុខទៀតបើដូច្នេះយើងនាំគ្នាកាយដីកប់សពគាត់ហើយសូមខមាទោសគាត់ទៅចោះចៅទាំងពីរនាក់ពីគ្រោះយល់ព្រមគ្នាហើយទើបកាយដីកប់សពចៅទំពេកទាំង4នាក់នោះហើយសំពះស្មាលាទោសតាមទំនៀមស្រេចបាច់ហើយចៅទាំងពីរក៏លាគ្នាទៅទីលំនៅឋានរៀងខ្លួនហើយ